ាំបងចាំប្រលឹងយកមិញមកគេងទន្ទឹងបាត់ដំនឹងសូនឈឹងលេះថ្លៃតាក់ទោមិនបានកាលកលយានបាត់ទួលសាប់ដៃនឹកថាអូនដាច់អាឡៃផ្ដាច់និស័យពីបងហើយពីបងហើយចិត្តដំលឹងឬមួយអូនខឹងនឹងបងមានស្នេហ៍ស្នងឲ្យបងទុកខាឃើញតែគូគេតើមានមេអូនបាត់ទៅណាហេតុអ្វីស្រីដាច់មេតាចោលសង្សារដែលអូនថាស្មោះដែលអូនថាស្មោះមកអូនលឺហើយសូមឆ្លើយប្រាប់បងមកចុងអានឹកដល់ចិត្តប្រុងនៅស្មោះចំពោះអូននៅស្មោះចំពោះអូនមកអូនបានលឺហើយឆ្លើយប្រាប់បងមកចុះអាណិតអាណិតអាណិតដល់ចិត្តប្រមដេញមដេញអូនដាច់ដាច់ចិត្តដំលឹងឬមួយអូនខឹងនឹងបងមានស្នេហ៍ស្នងឲ្យបងទុកខាឃើញតែគូគេតើមានមេអូនបាត់ទៅណាហេតុអ្វីស្រីដាច់មេតាចោលសង្សារដែលអូនថាស្មោះដែលអូនថាស្មោះមកអូនលឺហើយសូមឆ្លើយប្រាប់មកមកចុះអានឹកដល់ចិត្តប្រុងនៅស្មោះចំពោះអូននៅស្មោះចំពោះអូនមកអូនបានលឺហើយឆ្លើយប្រាប់បងមកចុះអាណិតអាណិតអាណិតដល់ចិត្តប្រមកអូនបានលឺហើយឆ្លើយប្រាប់បងមកចុះអាណិតអាណិតចិត្តប្រនៅស្មោះចំពោះអូនមកអូនបានលឺហើយឆ្លើយប្រាប់បងមកចុះអាណិតអាណិតអាណិតដល់ចិត្តប្រដាច់ចិត្តដំលឹងឬមួយអូនខឹងនឹងបងមានស្នេហ៍ស្នងឲ្យបងទុកខាឃើញតែគូគេតើមានមេអូនបាត់ទៅណាហេតុអ្វីស្រីដាច់មេតាចោលសង្សារដែលអូនថាស្មោះដែលអូនថាស្មោះមកអូនលឺហើយសូមឆ្លើយប្រាប់បងមកចុះអានឹកដល់ចិត្តប្រុងនៅស្មោះចំពោះអូនកុំឲ្យខកខានពីបទចម្រៀងថ្មីៗរបស់ផលិតកម្មរស្មីហងមាសសូមចូលទៅកាន់ Channel YouTube រស្មីហងមាសរួចអនុវត្តតាមវិធីខាងក្រោមសម្រាប់ទូរស័ព្ទដៃសូមចុចលើ Subscribe ហើយចុចលើរូបកណ្ដឹងនោះលោកអ្នកនឹងឃើញពាក្យនៅលើអេក្រង់បញ្ជាក់ថា You get all notification សម្រាប់កុំព្យូទ័រសូមចុចលើ Subscribe ហើយចុចលើរូបកណ្ដឹងនោះលោកអ្នកនឹងឃើញពាក្យបញ្ជាក់ថា You get occasional notification ជាការស្រេច